ត្រីមែនណា ហ្នឹងហើយយើងស្ទួយត្រីដែរ បើបងវិញស្ទួយត្រីអត់ចេះតែបើស្ទួយបេះដូងស្ទួយអីជំនាញហ្នឹងយល់មក អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាងម៉េច អាជីបងប្រុសព្រានចេញមកទៀតឯណា ប្រុសមកនិយាយចឹង អត់ទេជួបមកច្រើនហើយសំដីប្រុសព្រានខ្លាំងណាស់ គេមកហើយណា បងឲ្យសុំកំងឆាមួយ ចាអូនចាយកកម្រិតស្ករណាអូន មិនដាក់ស្ទយឲ្យតែនិយាយចង់ឲ្យផ្អែមហី OK OK ចាំដាក់បេះដូងជូនដល់ អញឲ្យអ្នកលក់ស្អាតចឹងផ្លាត់ខ្លាចកាត់ជើង បានមួយឆា កាយទៅហើយបន្តិចមួយឆាមួយយ៉ៃផនហើយ ខ្ញុំមកទិញមួយឆា ទៅ អូចាប់បាត់ហើយចាប់បាត់ហើយ បងនេះទៅទីស្អាតណាស់ តែណាចាញ់អាណៃ វាយប៉ិនហ្មងដីប្រុសព្រានហ្នឹងអញ្ចឹងមែនណោះ អូនប្រុសស្មោះប្រុសព្រៀនណាស្មោះទីបងអញ្ចឹង ជើងបាយហ្នឹងឆាប់ចាប់ ហើយណៃចង់ញ៉ាំអីអត់ចឹង ចង់ញ៉ាំបាយទៅទិញមួយឆាអូនហ្នឹង ញ៉ាំតែឆា អញបើចាំអស់ក៏តែចាំយ៉ាងតានេះអស់ស៊ីមកទៀតជួយអីមែនពីគេថាអញអង្គុយដឹងអឺតោះអញអូនបងសុំអង្គុយដែរបងអូន អីបងគាត់បាន ចុះម្នាក់ស្ទួយត្រីមែនណា ហ្នឹងហើយយើងស្ទួយត្រីដែរ បើបងវិញស្ទួយត្រីអត់ចេះតែបើស្ទួយបេះដូងស្ទួយអីជំនាញហ្នឹងយល់មក អាជីបងប្រុសព្រានចេញមកទៀតឯណា គេវាយដល់គេខោ ប្រុសមកនិយាយចឹង អត់ទេជួបមកច្រើនហើយសំដីប្រុសព្រានខ្លាំងណាស់ចេញមកឡើងព្រាន បងទៅអត់ទៅ ញ៉ាំតាបងយ៉ាង បងខ្ញុំអង្គុយលេងណាបង អង្គុយលេងណែឃើញញ៉ាំតាបងប៉ុណ្ណាណៃហើយ មែនណាបងអង្គុយលេងទៅ លេងបាទ តោះបងតោះអង្គុយលេងដល់ខ្សែទៀតហើយអញសួរចុយម្ល៉េះញ៉ៃ2សង្ស័យ2ខ្សែគេគេសា មើលអញទៅម្ដង តោះសុបាយខ្លះតោះខត់គេបែកក្បាលមួយតែនេះសង្សារគេទៀតស្អីណានេះសង្សារអស់អូនណា ជួយម៉ែអត់ចេះហើយមកធ្វើគេណាហើយនិយាយចឹងហើយមានសំណា ណាបង បើបើណៃទៅចឹងបងដែរមិនបានទៅសំណាទេ សម្រាប់បងប្អូនដែលជិះវាងតាមផ្លូវស្រុកបន្ទាយមាសកុំភ្លេចចូលកន្លែងគាត់ផងវ៉ាឆៃមួយឆាបានទាំងឆាញ់និងបានទាំងទេសភាពស្អាតគឺប្រាប់បងប្អូនអ្នកលក់មួយឆាមិនប្តីហើយប៉ុន្តែបងអ្នកលក់មួយឆា single អេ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 ។